សម្រាប់រោគខ្យល់វិធីសាស្ត្រក្នុងការព្យាបាលតាមក្បួនបុរាណប្រពៃណីដូនតាយើងយើងអាចប្រើវិធីនៅក្នុងការផ្សំរុក្ខជាតិជាឱសថគឺយើងប្រើវល្លិ៍មណ្ឌលពេជ្រក្លឹមចន្ទក្រហមក្លឹមចន្ទគឺស្នាក្លឹមស្រល់ក្របពេជ្រលំញងក្របស្ពៃឬស្មៅជើងក្រាស់ពន្លៃនិងខ្ជាយយកមកកិនឲ្យវាម៉ត់យកទាំងអស់ហ្នឹងទៅហាលថ្ងៃហើយកិនមកឲ្យម៉ត់មកជាម្សៅហើយយកទៅលាយជាមួយនឹងប្រមាត់ថៃឆ្ដោហើយហូបប្រហែលជាខ្ទង់រយៈពេល7ថ្ងៃទៅតាមកម្លាំងថ្ងៃនឹងបានជាសះស្បើយ